Thank you.
ើផរោផរោសូមជើញលោកពូអ្នកមីងនែណាថតរូបអានឹងលើកដាក់ឯងបញ្ជូនតាមទៅហើយទៅបើមកអត់ទៅបិឈរទៅណាបើឡើងឡើងលើឡើងលើឡើងអូបានឯងបានឯងមកមកកាន់ឲ្យគេកាន់ម្ដងបិឈរចោលបាត់មកតែ